បាទឥឡូវយើងមកតាមដានពីបច្ចេកទេសនៅក្នុងការថែទាំកូនមាន់របស់គាត់បន្ទាប់ពីចេញពីទូបាទលោកគ្រូធ្វើមិនដែរនៅពេលដែលកូនមាន់លោកគ្រូចេញពីក្នុងទូមកលោកគ្រូចាប់ដើមដំណាក់កាលដំបូងធ្វើមិនដែរក្នុងការថែទាំកូនមាន់ហ្នឹងលោកគ្រូមួយដំបូងឡើយយើងយកចេញពីទូមកបានយើងទុកក្នុងនេះបើយើងថែពីមុនចាបាទបាទដើម្បីអស់ភ្លើងច្រើនយើងទុកនៅក្នុងហ្នឹងកម្ដៅហើយ3ថ្ងៃបាទបាទតាមពេលខ្ញុំចំណេះដែរអូដាក់ក្នុងទូយើងយកចេញមកយើងយកទៅស្លាក់សាបាទបាទធ្វើដាក់ខាងនេះខ្លះស្តុកនៃកបលំហបាទអញ្ចឹងមកហើយយើងដាក់នៅក្នុងនេះដល់សិនជាការធៀបវិញចេះយើងបើកគូនេះទៀតបាទបាទបាទបើកគូនេះបានយើងមើលតាមការធៀបបើវានៅតែត្រជាក់យើងដាក់បើកចោលចឹងបាទបាទហើយទីមួយទៀតយើងមើលបើសិនជាកូនមាន់មិនកុំគ្នាបាទយើងលួចមើលវាបងនេះកុំនេះអត់ថាវាស្អល់ទេបាទបាទយើងលួចមើលវាកុំគ្នាអញ្ចឹងអានេះថាវាល្ងាបាទវាល្ងាយើងបើកអានេះឲ្យហើយបើថាយើងមើលមើលវាឃើញដេកនេះដុំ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 អញ្ចឹងអានេះថាវានោះរាយគ្នាបាទបាទអញ្ចឹងអានេះថាវាអត់ល្ងាបាទកម្ដៅវាគ្រប់គ្រាន់ហើយអញ្ចឹងយើងបើកនេះបានដែរបាទថ្ងៃក្តៅនេះអញ្ចឹងណាហេតុអីបានយើងត្រូវធ្វើចិញ្ចាំងបិទចិត្តផងយើងហុំផងហ៎លោកគូនមន់ត្រូវការកម្ដៅបាទបាទដូចនៅក្នុងកម្ដៅហើយនៅក្នុងទូដែរអបាទបាទបើមិនជាកម្ដៅហុំ37អីហ្នឹងក៏វាល្ងាបាទបាទដល់ណាវាល្ងាវាសុខភាពវាខ្សោយវាអាចឈឺវាអាចងាប់អីអញ្ចឹងបាទបាទបាទហើយបើយើងដាក់ទៅកម្ដៅវាគ្រប់គ្រាន់គឺកម្លាំងវាយើងមានលេថ្នាំលេអីវាផឹកហ្នឹងខ្ញុំលេថ្នាំដាក់វីតាមីនដែរបាទបាទចុះចំណៃលូចំណៃធ្វើ